ta hả lời bắt đầu bây giờ thôi lùm hạt đáp hả lời chuyện đó lùm hạt an mà đòn EPS topic il ki mình đang lùm hạt vì như xa an chẳng vì như xa đi chứ tôi bộ phụ nhưng thương thời trận và tay vì như xa sắp bộ phụ tay tại miền bắc xa tha hiện vì hiện lươn mình đang vấn thế nó bây giờ bộ phụ một cái đấy cả đấy dây lươn chỉ đang tiện nhớ chẳng số bộ phụ sắp bàn trận đó lúc bộ phụ đang lên thả lươn này ta hả những như châu thôi là chúng mình nhé 1에서 2번 다음 그림을 보고 맞는 단어나 문장을 고르십시오. 그 다음 소음으로 간 그럼 하이처럴 부족 나이트라우치 모이는 하이 솜토 나오니야 맨날 소음으로 간 그럼 소음처럴 삐어를 부족 나이트럼 드라우니 맞는 단어나 문장 맨 소음처럴 삐어는 부족 나이트럼 드라우 또 주문이 선택지야 맨날 인정 그 에어컨 인정 뭐 권할 제 삐어 그 아이트가 다르네 ទី2 switch នេះអានេះគេ switch មែនទេកងតាក់មែនទេប៉ុន្តែមាន on បើក off គឺបិទមែនទេអញ្ចឹងយើងមើលមើល switch ឬ kyogo itsumida មែនបើកកងតាក់ switch ឬ kyogo itsumida មែនបិទកងតាក់អញ្ចឹងគឺចំណុចលេខ2ហ្នឹងឯងហើយ block គឺដូចយីមែនទេ block ឬ kutkuita ដោះដូច block ឬ pupkuita ដោះដកដុយមែនទេអញ្ចឹងសំណួរនេះគេថាបងប្អូនងាយស្រួលធ្វើទេយើងបន្តមកលេខ3និងលេខ4 빈칸에 들어갈 가장 알맞은 것을 고르십시오 សូមជ្រើសរើស ពាក្យ ត្រឹមត្រូវ ជាង គេ ដាក់ នៅ ក្នុង ចន្លោះ ប្រហោង នេះ តោះ យើង អាន ជាមួយ គ្នា សំណួរ បែប នេះ ដូច ខ្ញុំ ជម្រាប អញ្ចឹង ជាង អាន ខាង ក្រោម មុន ល្អ អញ្ចឹង ណាន់ ប៉ាំង កម្ដៅ ក្នុង បន្ទប់ មែនទេ បើក កម្ដៅ ឲ្យ ក្ដៅ ក្នុង បន្ទប់ ដល់ ពេល ណែង ប៉ាំង បើក ម៉ាស៊ីន ត្រជាក់ ឲ្យ ត្រជាក់ នៅ ក្នុង បន្ទប់សន្ពងគីមិនសិនសន្ពងគីទាំងហាលកងហាណាកងហាហត្រីហើយឈុនគីចាំងប៉ាន់ឈុនគីឆាំងឈុនគីចាំងផាន់និយាយថាសំឈុនគីចាំងផាន់មានន័យថាបន្ទះកំដៅអាគិសនីមានន័យថាវាដូចជាភួយអញ្ចឹងតោះនេះនៅខ្មែរយើងដូចជាភួយអញ្ចឹងវាជាកំរាលហើយវាមានខ្សែភ្លើងដោតទៅយើងអាចបើកកងតាក់ឲ្យក្តៅខ្លាំងក្តៅតិចក្តៅល្មមបានគេប្រើសម្រាប់ខែល្ងាអញ្ចឹងខែល្ងាយើងបើកកន្លែងហ្នឹងគឺក្តេងគេងលក់ស្រួលព្រោះក្តៅក្តៅនោះណាអញ្ចឹងគេហៅឈុនគីចាំងផាន់អូខេតោះអញ្ចឹងអានជាមួយគ្នាកាអេខនឹងអនជេពុធោសាយងហៅជួយស្អីអូមែនគេថាចំពោះម៉ាស៊ីនត្រជាក់វិញតើខ្ញុំអាចប្រើអនជិបតចាប់តាំងពីពេលពីពេលណាមែនទេថាចំពោះម៉ាស៊ីនជាក់វិញតើខ្ញុំអាចប្រើតាំងពីពេលណាចាប់ពីម៉ោងប៉ុន្មានទៅក៏បានដែរចំពោះណាឆ្លាតអ៊ីខនឹងកាធុនស៊ីសរលយូវលមកពុធសាយងហៅស៊ុយសឹងនីតាមែនទេអ៊ីខនកាធុនណេងបាំងស៊ីសរលយូវលមកពុធសាយងហៅស៊ុយសឹងនីតាមែនទេគេថាកាមានគ្រឿងបរិក្ខារដែលក៏ធ្វើឲ្យត្រជាក់នៅក្នុងបន្ទប់ដូចជាម៉ាស៊ីនត្រជាក់ហ្នឹងគឺយើងអាចប្រើចាប់តាំងពីចុងខែ6មកណាចាំងក្រុមខែ6មកអញ្ចឹងអាខាងលើគេចង់សួរថាចំពោះម៉ាស៊ីនត្រជាក់វិញតើគេអាចប្រើចាប់ពីពេលណាពីពេលណាទៅចំពោះម៉ាស៊ីនត្រជាក់តើគេអាចប្រើចាប់ពីពេលណាទៅអញ្ចឹងហើយបានណាគេថាចំពោះគ្រឿងបរិក្ខារដូចជាឧបករណ៍ធ្វើឲ្យត្រជាក់នៅក្នុងបន្ទប់ហ្នឹងដូចជាម៉ាស៊ីនត្រជាក់ហ្នឹងយើងអាចប្រើចាប់ពីចុងខែ6ទៅមែនទេពីព្រោះនៅការ៉េចុងខែ6ទៅគឺក្តៅហើយខែ6ចុងខែ6ខែ7ខែ8ខែ9ខែត្រឹមខែ9ខែ9យើងប្រើម៉ាស៊ីនត្រជាក់តែដល់ពេលខែ10អានឹងមិនប្រើត្រជាក់ខ្លួនឯងតែម្ដងអញ្ចឹងយើងយល់ទៅដល់នេះខាងលើហើយនិងខាងក្រោមបងប្អូនប្រែចេញណាមានថាគេថាចំពោះម៉ាស៊ីនត្រជាក់តើគេអាចប្រើចាប់ពីពេលណាទៅហើយគេថាចំពោះគ្រឿងបរិក្ខារសម្រាប់ធ្វើឲ្យត្រជាក់ក្នុងបន្ទប់ដូចជាម៉ាស៊ីនត្រជាក់ហ្នឹងគឺអាចប្រើចាប់ពីចុងខែ6អញ្ចឹងអាម៉ាល់នេះមិនមែនសេះហើយក៏មិនយាយដែរគឺយើងប្រែថាចុងតោះតែចុងខែ6តោះបន្តមកទៀតទី4ជូម៉ារ៉េកាជីខេដានឺចុងសូអល់កាយោមែនថានៅចុងសប្តាហ៍នេះតើសម្អាតចន្ទើជាមួយគ្នាទេមែនតើសម្អាតចន្ទើជាមួយគ្នាទេនៅពេលណាថាណែខ្រៀវថាបានបាទអញ្ចឹងល្អតាបាទល្អតាបាទនឹងធ្វើអញ្ចឹងបាទកាឈីឆុងសូហាប់នីតាឆុងសូហាប់ឈីតាឆុងសូហេស៊ីមីតាឆុងសូហេយ៉ាហាប់នីតាអញ្ចឹងបងប្អូនក៏ថាមួយយ៉ាងត្រូវដែរកាឈីឆុងសូហាប់ឈីតាមែនទេពីព្រោះគេបបួលយើងអញ្ចឹងយើងអាចថាឆុងសូហាប់នីតាឆុងសូហាប់ឈីតា
네, 그래요. 같이 정수합시다. 딱 뜻은 아주 모이 지금 굉장히 법이 합시다. 딱 뒷바람. 다음 글을 읽고 물음에 답하십시오. 다안 아따바랑 그라움 하의 칠라와 능섬 노어. 딱 영영 안 빌려 못하면 기숙사는 여러 사람이 함께 생활하는 곳입니다. 아멘에 그다 갈라이샤너 그 지갈라잉 로너 지무크니야 로비용 문오지야 지치라는 거 갈라이샤너 그 지티갈라잉 로너 지무크니야 지모이 문오지 잘 여러 사람 문오지 잘 그러니까 누추네 하이 서로 예의를 지키고 네 누추네 하이 솜 그룹 설라 토와 더 윈드 마르가 곰솜 그룹 설라 토와 흔히 더 윈드 마 예의를 지키다 그룹 설라 토와 더비 서로 더 윈드 마 로빙 흔히 더 윈드 마 하이 다른 사람에게 피해를 주지 않아야 합니다 하면에 하이 따라다 꿈, 트, 아웃냐, 너떼이롱, 로. 그러고 보면은, 다른 사람에게 피해를 주지 않아야 합니다. 하이, 따라다, 꿈아웃냐, 너떼이롱, 로. 그러고, 그러니, 그, 정, 예, 다음은 담다롱, 그러고, 요새, 못, 나이, 못, 쟤, 그, 노래, 돼. 숨, 뭐, 다, 여름, 칸, 게, 너, 숨, 랭, 그, 트, 아, 게, 문, 서, 바, 저, 사, 저, 가는 거를, 거기, 봐, 피해를 주다, 라이. 또, 하다, 그래요? 또 낮은 시간에 시끄럽게 더듬지 마십시오. 영 늦은 시간이 계속 나들러 빼일 좁지라 떠내나리야. 영 늦은 시간에 빼일 유 빼라. 영 배 빼일 유 반다치 두터 나 그런 아따 번 에이 그게 바들러 좁지라. 영안늦 좁지라. 솜 컴투 아미엔 숨내 이름 칸 털랑 맨에 시끄럽게 더듬다. 솜 컴투 아미엔 숨내 이름 칸 털랑. 그리고 시설도 깨끗하게 사용해야 합니다. 하의 전복 그런 바리카 그런 때는 따뜻한 프라브라 아이반 사안 따뜻한 프라브라 아이반 사안 샤워실과 세탁실은 전부 보통 물떡 그리고 관라인 먹고 항상 깨끗하게 관리합시다. trời tay đưa con dùng phải thái group grown ở bàn sàn chia chỉ là những hàng xăng chỉ là như này cái cứ thay cái khoản lý học sĩ đang là to group grown ở bàn sàn chia này chẳng hạn tụi nó suy đoán đấy chỉ tu tới dùng phải thái to và đây là bây giờ là to có bán ở cửa bàn này chụp bùa nhóm với nhóm thái nhiều price số lắm sau khi qua sẽ thật sự lần hàng xăng cái cứ thay cái khoản lý học sĩ đang là to sum an ở bàn sàn chỉ nick nơi cần lại ngồi tất nâng cần lại báo bảo của nhớ những phép năng tất cứ bà này tôi đã phải ok ta là dừng slide xong rồi cứ để nội dung qua mà chỉ ăn được có số một gì cả thì ta muốn đó là mình ăn từ này mình trầm tới nơi ăn chỉ muốn ăn từ này này ăn từ bậc hàng lớn những buồn năng miên muối đây mình tới năng ăn từ này ăn từ bậc hàng lớn này những như rồi muối nó mất cứ bà này ta như đây chỉ muốn này 서로 배려해야 합니다. 트러 유족이 더 빈도 뭐 시설을 아껴 써야 합니다. 트러 브라 그런 바니까 농 때는 나우 선 섬섬 자이 아껴 쓰다 섬 자이 시끄럽게 더듬으면 안 됩니다. 네, 뭐냐면 먼저 트러 아면 섬내 룸칸 트랑 르데 샤워실은 관리인이 청소합니다. 그다음 또 물떡 능 nè cục rong cứ chỉ nè xóm xóm ạt này này nhắn tới thì khó cứ khó hỏi nhắn khó nó cứ chỉ chậm lâu vậy bị buổi kéo rồi lại ná để khó hơi kinh dị thấy chậm pua cái lại ngồi tơ cái lại bỏ của nó cứ dương xóm dương cục rong xóm ạt ở ba xã chia này nhắn à bị hấp xì đá này cứ xóm đại từ lời cà phê rum khnien nhắn mang về đặt to hấp cặp xì đá to tơ này một xì đá một cục xì đá to nhám dẫn á dẫn cứ và bị nặng dẫn chồng lao nhật lại nó cứ lệ buồn toàn này đó khả
โอเคยังสมนุนแบบนี้ยังกระทำบางคนทั่วถึงชันพิชันชันบางคนเพลงก็โดยเฉพาะชัดพยมตัวคือบางคนทั่วถึงชันในสารสมนุนอ่านเจ้าบางคนงี้ยุ่งหายงี้สุดทั่วปัญหาคือในกลายสลับจังสมมุติสำหรับบางชันแล้วสินจิมิงอะไรนะชั้นชันสุดท้ายมันพองได้โอเคยังสู้ว่าสัตว์สมิดะยังประจำเรียนที่สามสำหรับวิทย์อุติบุญยังทำนั้นหายยังนั่งจุดนี้ในเรียนที่สามสำหรับใบเอาคนជំរាបលាទាំងអស់គ្នាតោះនឹងឲ្យបងប្អូនអញ្ចឹងសូមជំរាបដំណឹងមួយទៀតសម្រាប់បងប្អូនដែលចង់សិក្សាភាសាកូរ៉េអនឡាញដែលយើងរៀនជាវីដេអូថតតាមសុភ័យសួងវគ្គសិក្សាទៅក្នុងប្រូក្រាមនេះដែលក្នុងនេះយើងសិក្សាអំពីពាក្យវេយ្យាករណ៍សន្ទនាស្រាប់អានរបស់ថតកូរ៉េសម្រាប់ជំនួយដល់បងប្អូនប្រើប្រាស់ប្រចាំថ្ងៃក្នុងការរស់នៅប្រទេសកូរ៉េសម្រាប់ជំនួយបងប្អូនក្នុងការប្រឡងដូវវីសាពី97និងសម្រាប់បងប្អូនដែលរៀនប្រឡងចូលជាតិកូរ៉េអញ្ចឹងក្នុងវគ្គសិក្សាយើងរៀនជាវីដេអូដូចនេះបងប្អូនអាចសិក្សាគ្រប់ពីដើមទៅនេះហើយយើងបញ្យល់ជាភាសាម៉ែរបស់ជូនអញ្ចឹងបងប្អូនអាចសិក្សាបានហើយប្រាក់ប្រាក់ប្រចាំថ្ងៃផងរៀនដូវវីសាផងនិងប្រឡងចូលជាតិកូរ៉េផងអញ្ចឹងសម្រាប់បងប្អូនដែលចង់សិក្សាវគ្គសិក្សាក្នុងប្រូក្រាមនេះសូមឆាត់មកកាន់ page ខាងខ្ញុំនឹងប្រឹក្សាជូនក៏ដូចជាដាក់បងប្អូនចូលក្នុងក្រុមសិក្សាតែនោះព្រោះក្នុងក្រុមវាមានវីដេអូតាមលំដាប់ជាស្រេចបងប្អូនងាយស្រួលសិក្សាងាយស្រួលយល់